miền pel khla đầm bay dương ai tổ tu ban chụp cháy từ lừa cô đau này vậy thì dương ban cầm nót dương có trời tại miền tầm lọpในការជំនួសស្ថានភាពមួយចំនួនចឹងដោយកូនអត្តបទនេះគេបាននិយាយថា success require replacement មានន័យថាភាពជោគជ័យតម្រូវឲ្យមានការជំនួសដល់សកម្មភាពមួយចំនួនគេបានសរសេរថា replace Netflix marathon with sleep ត្រូវជំនួសការមើលភាពយន្តបងលុយដើម្បីមើលភាពយន្តតាម Netflix ពាក់ព័ន្ធទៅនឹងរឿងការ marathon ដោយការដេកចឹងមានន័យថាកន្លែងហ្នឹងគឺជំនួសពីការមើលភាពយន្តមកទៅជាការទទួលទានដំណេកឲ្យបានច្រើនវិញ replace fake influencer with inspiring creator ជំនួសអ្នកដែលមានឥទ្ធិពលคล้ายៗដោយ inspiring creator មកពីពាក្យ creation គឺការបង្កើត creator inspiring creator មានន័យថាស្ថាបនិកឬក៏បុគ្គលដែលគាត់បានបង្កើតអ្វីមួយហើយដែលផ្ដល់កម្លាំងលើកទឹកចិត្តឲ្យយើងអញ្ចឹងយើងជំនួសពី fake influencer មកទៅជា inspiring creator replace toxic friend with mentor ជំនួសមិត្តដែលបង្កជាបញ្ហាដល់យើងដោយទីប្រឹក្សា mentor មនុស្សដែលអាចផ្ដល់យោបល់លើកទឹកចិត្តត្រួសត្រាយផ្លូវឲ្យយើងនឹង mentor replace complaining with gratitude ជំនួសការរអ៊ូរទាំដោយការដឹងគុណ replace failing with learning ជំនួសពាក្យថាបរាជ័យឬធ្លាក់ដោយការខិតខំប្រឹងប្រែងរៀនសូត្រ replace magazine with books ជំនួសការអានទស្សនាវដ្តីដោយការអានសៀវភៅរវាងសៀវភៅជាមួយ magazine សៀវភៅល្អជាងអ្នកទាំងអស់គ្នាក៏ទទួលស្គាល់ខ្លួនឯងដែរ magazine ហ្នឹងគេពីពណ៌នាឥឡូវបើ magazine របស់ឡានឃើញតែរឿងស៊េរីឡានទេ magazine របស់ទូរស័ព្ទឃើញតែស៊េរីទូរស័ព្ទទេ magazine ពាក់ព័ន្ធទៅនឹងបញ្ហាសម្លៀកបំពាក់ហ្នឹងឃើញតែសម្លៀកបំពាក់តែប៉ុន្តែបើយើងអានបុកសៀវភៅគឺមានប្រយោជន៍ច្រើនជាងហើយអត្ថប្រយោជន៍នៃសៀវភៅនេះគឺ indescribable មិនអាចពិពណ៌នាអស់ទេពីព្រោះអ្នកនិពន្ធម្នាក់ៗគាត់បានខិតខំប្រឹងប្រែងចំណាយថាមពលគ្រួសារថាមពលខួរក្បាលនិងពេលវេលារបស់គាត់ណាដើម្បីសរសេរសៀវភៅមួយក្បាលរាប់រយទំព័រសម្រាប់យើងសំខាន់យើងមាន culture នៅក្នុងការអានដែរឬទេ cultivate habit របស់យើងក្នុងការអានដែរឬក៏អត់ហើយក្នុងមួយថ្ងៃអ្នកជំនាញគេ recommend ឲ្យអានយ៉ាងហោចណាស់ឲ្យបានកន្លះម៉ោងបើថាយើងរវល់ណាស់យើងឆ្លៀតឲ្យបានកន្លះម៉ោងអានសៀវភៅដែលជាចំណង់ចំណូលចិត្តរបស់យើង self development investment strategy learning foreign languages មានសៀវភៅច្រើនទៅតាមប្រភេទដែលយើងចូលចិត្តណាប៉ុន្តែអានសៀវភៅទាំងឡាយណាដែលផ្ដល់អត្ថប្រយោជន៍និងអានសៀវភៅត្រូវហ្នឹងលោកគ្រូចង់បញ្ជាក់អញ្ចឹងណា replace blame with responsibility ជំនួសការស្ដីបន្ទោសដោយការទទួលខុសត្រូវប្រើពាក្យការទទួលខុសត្រូវណានឹងបើសិនណាជាអាចប្រើបានជៀសវាងការប្រើទំនួលខុសត្រូវការទទួលខុសត្រូវអញ្ចឹងជំនួសការស្ដីបន្ទោសដោយការទទួលខុសត្រូវ replace alcohol with water ជំនួសការផឹកគ្រឿងស្រវឹងឬអាល់កុលដោយទឹកអាហ្នឹងនៅក្នុងនិច្ចសិលសិល5មានន័យថាបញ្ចសិលឬនិច្ចសិលសិល5ហ្នឹងគឺមានន័យថានិច្ចហ្នឹងគឺមានន័យថាជារៀងរហូតមានន័យថាជាបកា5យ៉ាងដែលយើងអាចយកមកដាក់តម្កល់នៅក្នុងខ្លួនរបស់យើងរហូតមួយក្នុងចំណោម5ហ្នឹងគឺមានសុរាមេរយៈការហាមមិនឲ្យផឹកសុរានឹងឯងអញ្ចឹងមិនសូវជាចំណេញសម្រាប់សុខភាពទេដោយសារជាតិអាល់កុលច្រើនអាចធ្វើឲ្យថ្លើមរបស់យើងក្រិននិងចុងក្រោយពី liver cirrhosis វាវត្តរោគ cancer តម្រងមួយគេហៅ CAC ណា carcinoma hepatocellular អញ្ចឹងញ៉ាំទឹកឲ្យបានច្រើនអាល់កុលគូជំនួសreplace overthinking with action ជំនួសដោយការគិតច្រើនពេកដោយចាប់ផ្ដើមធ្វើសកម្មភាពអញ្ចឹងចំណុចនេះគ្រូបានលើកឡើងហើយចង់คลายខ្លួនទៅជា ambassador អង្គុយគិតតាំងឆ្នាំទី1អត់ទេរៀនសិនឆ្នាំទី2ទី3ចាប់ផ្ដើមគិតបាទអញ្ចឹងអាច
ចំនួនទម្លាប់មួយចំនួនបានជាការល្អដើម្បីទទួលបានជោគជ័យ